បើយើងនិយាយអំពីម៉ូតូស្កូទ័រឬក៏ម៉ូតូអូតូអ្វីដែលនឹងផុសមកខួរក្បាលរបស់យើងគឺប្រហែលជាកូនម៉ូតូដែលមានតែកែបធំទូលាយកន្លែងដាក់ជើងមិនចម្អៀតមានម៉ាស៊ីននៅខាងក្រោយដែលមិនក្តៅនិងស៊ីសាំងតិចតាំងពីដំបូងមកម៉ូតូអូតូគឺត្រូវបានបង្កើតមកសម្រាប់ជាជំនួយដល់ការធ្វើដំណើរដោយសារតែវាមានតម្លៃសមរម្យងាយស្រួលក្នុងការប្រើប្រាស់ហើយចំណុចទាំងអស់នេះហើយវាបានធ្វើឲ្យម៉ូតូអូតូក្លាយជាយានជំនិះដ៏ពេញនិយមមួយសម្រាប់អ្នកប្រើប្រាស់នៅក្នុង metropole ដូចយើងតែរូបភាពនៃការស្រមើស្រមៃបែបនេះប្រហែលជាមានត្រឹមតែឆ្នាំ2022នេះទេព្រោះថាសម្រាប់ពេលបច្ចុប្បន្ននេះម៉ូតូអូតូរបស់ Honda มันមានត្រឹមតែលក្ខណៈដូចជាម៉ូតូអូតូចំនួនមុននោះទេគឺវាមាននៅអ្វីដែលពិសេសលើសពីមធ្យោបាយសម្រាប់ធ្វើដំណើរធម្មតានេះពេលបច្ចុប្បន្ននេះមនុស្សមិនមែនមានតែតម្រូវការប្រើប្រាស់បំពេញការងារក្នុងទីក្រុងរាល់ថ្ងៃនោះទេយើងចាប់ផ្ដើមចំណាយពេលស្វែងរកនៅអ្វីថ្មីថ្មីដែលមាននៅជុំវិញខ្លួនដែលជំរុញឲ្យការធ្វើដំណើរកាន់តែមានច្រើនហើយដោយសារតែបញ្ហានេះហើយទើបបានជា Honda ផលិតនៅម៉ូតូមួយនេះសម្រាប់ឆ្លើយតបនឹងតម្រូវការហើយនេះគឺជា HondaAll New ADV 160រហស្សនាម AKA Africa Twin លេខអូតូឬក៏ម៉ូតូអូតូមិនធម្មតាដែលអាចជិះទៅដល់ណាក៏បាននៅពេលដែលខ្ញុំនិយាយថាមិនធម្មតាវាគឺពិតជាមិនធម្មតាមែនហើយបើមិនជឿបងប្អូនអាចសម្លឹងមើលនៅគ្រឿងបង្គុំដែលមានបំពាក់ស្រាប់ពីរោងចក្រនៅលើម៉ូតូមួយនេះបានដែលមានដូចជាការរចនា aerodynamic ថ្មីប្រាំងថាសមុខក្រោយដោយម៉ូតូ Sport បច្ចេកវិទ្យា ABS ដោយម៉ូតូម៉ាស៊ីនធំៗប្រព័ន្ធបូមដែលធន់ជាមួយនឹងផ្លូវ Off Road បច្ចេកវិទ្យា HSTC សម្រាប់ការពីការរអិលក៏ដូចជាម៉ាស៊ីន ESP Plus 160cc ដែលមានការអភិវឌ្ឍថ្មីទាំងស្រុងតែម្ដងផ្ដើមមកជាមួយនឹងការរចនារូបរាងខាងក្រៅសម្រាប់ ADV ថ្មីនេះគឺ Honda បានធ្វើល្អមែនទែនក្នុងការរចនានៅម៉ូតូមួយនេះដែលធ្វើឲ្យវាមើលមកកាន់តែស្ពណ៌ទាន់សម័យនឹងរូបរាងដែល muscular ដែលមើលមកមានអំណាចជាងមុនសម្រាប់អំពូលបំភ្លឺគឺ Honda បានប្រើប្រាស់នៅ LED ពេញមួយតួម៉ូតូតែម្ដងទាំងចង្កៀងខាងមុខ stop ខាងក្រោយ signal សងខាងនិង signal ខាងក្រោយដែលមាននៅបច្ចេកវិទ្យា ESS ផ្ដល់នូវសញ្ញាអាសន្ននៅពេលដែលយើងចាប់ហ្វ្រាំងកម្ពស់របស់ម៉ូតូត្រូវបានធ្វើឲ្យខ្ពស់ជាងមុន165មីលីម៉ែត្រដែលធ្វើឲ្យវាមានភាពងាយស្រួលក្នុងការបើកបរនៅលើផ្លូវដែលមិនរាបស្មើក៏ប៉ុន្តែកម្ពស់របស់កែបត្រូវបានទម្លាក់មកត្រឹមតែ780មីលីម៉ែត្រតែប៉ុណ្ណោះដែលទៀបជាងមុនផ្ដល់នូវភាពងាយស្រួលក្នុងការបើកបរមិនថាប្រុសមិនថាស្រីកុមារាកុមារីឲ្យតែគ្រប់18ក៏អាចបើកបានលើសពីនេះគ្រប់អីវ៉ាន់ក៏ត្រូវបានពង្រីកឲ្យធំជាងមុនពីចំណុះ28លីត្រទៅ30លីត្រដែលអាចដាក់ទឹកសុទ្ធមួយកែសហើយថែមបានទៀបពីរទៀតទុកសម្រាប់ញ៉ាំពេលហត់ពេលចេញ trip aerodynamic ដែលធ្លាប់តែគិតគូរសម្រាប់ការផលិតម៉ូតូធំក៏ត្រូវបានយកចិត្តទុកដាក់ផងដែរសម្រាប់ម៉ូតូ 160cc នេះជាក់ស្ដែងកបាំងថ្មីផលិតដោយតៃជីនដែលជាក្រុមហ៊ុនដល់3របស់ជប៉ុនក៏ត្រូវបន្ថែមនៅរុនខ្សាល់ធំជាងមុនខ្ពស់ជាងមុនក៏ប៉ុន្តែនៅតែអាចត្រេបានដូចមុនដែលជួយបញ្ជាខ្សាល់មកបុកអ្នកបើកបរនៅពេលល្បឿនលឿនបានយ៉ាងល្អកុងទ័រខាងមុខក៏ត្រូវបានផ្លាស់ប្ដូរថ្មីផងដែរមកប្រើប្រាស់ជាមួយនឹងកុងទ័រ Full Digital ដែលបង្ហាញនៅព័ត៌មានយ៉ាងច្បាស់អំពីល្បឿនចម្ងាយម៉ោងកម្រិតសាំងក៏ដូចជាព័ត៌មានសំខាន់ផ្សេងៗទៀតដែលពាក់ព័ន្ធនឹងការបើកបរត្បិតតែម៉ាស៊ីនធំជាងមុនមែនក៏ប៉ុន្តែ Honda មិនបានគេចនៅគ្រឿងនោះទេព្រោះថាសោ Smart Key រុនសាក USB នៅតែរក្សាឲ្យដដែលមិនទៅណាទាំងអស់នេះគ្រាន់តែជាការផ្លាស់ប្ដូរខ្លះដែលពាក់ព័ន្ធជាមួយនឹងផាសុខភាពក្នុងការបើកបរតែប៉ុណ្ណោះតែប្រសិនបើយើងក្រឡេកមកមើលបច្ចេកវិទ្យាដែលបំពាក់នៅលើម៉ូតូនេះវិញគឺអាចនិយាយបានថា Top 1 Top ដើមភូមិ Top ចុងភូមិតែម្ដងនៅក្នុងចំណោម Scooter ដែលមានម៉ាស៊ីនជាង 100cc បើសិនជាយើងក្រឡេកទៅមើលផ្នែកខាងមុខដំបូងគេនោះគឺយើងនឹងឃើញនៅដុំប្រាងនីស៊ីនពីស្តង់2ខាងមុខនិងពីស្តង់1សម្រាប់កង់ខាងក្រោយភ្ជាប់មកជាមួយនឹងថាសហ្វ្រាំងដែលមានរាងជាទឹករលកដែលកាលពីមុនមានតែចាយលុយទិញថែមនោះទេទើបអាចមាននៅថាសហ្វ្រាំងបែបនេះដែលអត្ថប្រយោជន៍របស់វាគឺផ្ដល់នូវការកាត់បន្ថយទម្ងន់ឲ្យស្រាលជាងមុនក៏ប៉ុន្តែនៅតែរក្សា performance បានដដែលនៅពេលដែលថាសហ្វ្រាំងស្រាលជាងមុនវាធ្វើឲ្យទម្ងន់ដែលមាននៅលើកង់ស្រាលដូចគ្នាជួយទៅដល់ការបញ្ជាចង្កូតឲ្យធូរជាងមុនបង្កើនល្បឿនបានយ៉ាងឆាប់រហ័សក៏ដូចជាបង្កើននៅសមត្ថភាពរបស់បូមការពៀននៅភក់ក៏ដូចជាកំណប់ផ្សេងផ្សេងមកតោងជាប់លើផ្ទៃថាសអញ្ចឹងហើយបានជាពពួកម៉ូតូត្រៃប្រើប្រាស់នៅថាសហ្វ្រាំងបែបនេះមិនមែនមានតែប៉ុណ្្នេះនោះទេសម្រាប់ All New ADV 160ថ្មីនេះក៏ត្រូវបានបំពាក់មកជាមួយនឹង ABS រួចស្រេចពី NCH Honda តែម្ដង ABS ឬក៏ Anti-Lock Braking System គឺជាបច្ចេកវិទ្យាដែលមានដើមកំណើតពីហ្វ្រាំងយន្តហោះសម្រាប់បញ្ជាកុំឲ្យកើតមាននៅការគាំងកង់នៅពេលចាប់ហ្វ្រាំង
កាលណាម៉ូតូរបស់យើងចាំងកង់វានឹងរអិលដែលមិនអាចឲ្យយើងគ្រប់គ្រងនៅយានយន្តបាននោះទេ ABS វាដំណើរការដោយការយកទិន្នន័យពីកង់តាមរយៈ sensor ហើយខួរក្បាលកុំព្យូទ័រវានឹងបញ្ជាដុំហ្វ្រាំងឲ្យចាប់លែងចាប់លែងថាហ្វ្រាំងដើម្បីការពារការកាំងកង់នៅពេលចាប់ហ្វ្រាំងដោយសារតែមូលហេតុបែបនេះហើយទើបបានជាយានយន្តដែលបំពាក់នៅ ABS ចាប់ហ្វ្រាំងបានល្អជាងទោះបីជាផ្លូវសើមមិនរអិលមិនបោកនឹងធ្វើឲ្យយើងនៅតែអាចគ្រប់គ្រងចង្កូតបានទោះបីជាកំពុងចាប់ហ្វ្រាំងក៏ដោយក្តីដោយសារតែវាត្រូវការនៅក្នុងបង្គំដែលមានតម្លៃថ្លៃថ្លៃនិងស្មុគស្មាញបែបនេះហើយអញ្ចឹងហើយទើបបានជា ABS មានបំពាក់តែនៅលើរថយន្តនិងម៉ូតូ Sport ធំៗតែប៉ុណ្ណោះអញ្ចឹងបើយើងគិតត្រឹមតែស្ពេចរបស់ដុំប្រាងគឺវាសឹងតែប្រហាក់ប្រហែលគ្នាទៅនឹងស្ពេចរបស់ប្រាង Honda CBR 250RR ទៅហើយសម្រាប់ប្រព័ន្ធបូមវិញគឺវាបានប្រើប្រាស់ជាមួយនឹងបូមខាងមុខ Telescopic Fog Up Front និងបូមម៉ាក Sova Subtank Plus សម្រាប់កង់ខាងក្រោយដែលវាផ្ដល់នូវភាពធន់និងការអុកក្រឡុកក៏ដូចជាមានលំនឹងក្នុងការបើកបរមិនរលាក់ខ្លាំងសម្រាប់ការធ្វើដំណើរលើផ្លូវអស់រ៉ូតក៏ដូចជាមានផាសុកភាពនិងសុវត្ថិភាពក្នុងការបើកបរលើផ្លូវធម្មតាខុសពី Honda ADV មុនដែលធ្លាប់តែប្រើប្រាស់នៅបច្ចេកវិទ្យា ESP ធម្មតាម៉ាស៊ីនសម្រាប់ All New Honda ADV 160 Series ថ្មីនេះគឺទទួលបានការអាប់ក្រេតឲ្យខ្លាំងទៅជា ESP Plus ដែលវាកាត់បន្ថយការកកិតបានយ៉ាងល្អដែលការអាប់ដេតសំខាន់នៅក្នុងម៉ាស៊ីន ESP Plus នេះមានដូចជាប្រព័ន្ធសប៉ាប4ខុសពី ESP ធម្មតាដែលមានតែសប៉ាប2 ESP Plus ប្រើប្រាស់នៅសប៉ាប4ដែលជួយឲ្យខ្យល់ចូលម៉ាស៊ីនបានច្រើនជាងមុនក៏ដូចជាបញ្ចេញផ្សែងឲ្យបានលឿនជាងមុនដែលធ្វើឲ្យម៉ាស៊ីនរបស់យើងស្ទុះជាងមុននិងបង្កើនកម្លាំងបានច្រើនជាងមុនដូចគ្នាស្តង់និងដងយែនក៏ត្រូវបានអភិវឌ្ឍថ្មីជាមួយនឹងការកាត់បន្ថយប្រវែងរបស់ពីស្តង់ឲ្យខ្លីតែធំជាងមុនដងយែនខ្លីជាងមុនដែលជួយកាត់បន្ថយការកកិតរវាងពីស្តង់និងជញ្ជាំងស៊ីឡាំងកាត់បន្ថយការបាត់បង់កម្លាំងក៏ដូចជាកាត់បន្ថយកម្ដៅនិងធ្វើឲ្យម៉ាស៊ីនខ្លាំងជាងមុនវាលើប្រកាំងក៏ត្រូវបានរចនាថ្មីឲ្យកាន់តែរឹងមាំនិងបានបំពាក់មកជាមួយនឹង roller bearing នៅផ្នែកខាងស្ដាំដែល roller bearing នេះវាមានតួនាទីទប់នៅវាលើប្រកាំងពីការផ្លាត់ចេញពីកន្លងរបស់វាកំឡុងពេលដែលម៉ាស៊ីនធ្វើការនៅ RPM ខ្ពស់ហើយជាលទ្ធផលនោះគឺវាបានកាត់បន្ថយសំឡេងនិងរំញ័រក៏ដូចជាជួយបង្កើនកម្លាំងដល់ម៉ាស៊ីនផងដែរក្រៅពីការប្រើប្រាស់នៅធុងទឹកស្អំដើម្បីបញ្ចុះកម្ដៅម៉ាស៊ីន ESP Plus ថ្មីនេះក៏បានបំពាក់មកជាមួយនឹង piston oil jet ប្រព័ន្ធបាញ់ប្រេងផ្ទាល់ទៅឲ្យពីស្តង់តែម្ដងដូចគ្នានឹងពពួកសុភខាម៉ូតូក្រោះនិងម៉ូតូធំៗរបស់ Honda ផងដែរដែលវាដំណើរការដោយការយកប្រេងម៉ាស៊ីនពីផ្នែកខាងក្រោមទៅបាញ់ស្រោចលើពីស្តង់តែម្ដងធ្វើឲ្យម៉ាស៊ីននៅតែរក្សាកម្ដៅបានយ៉ាងល្អទោះបីជាការបើកបរនៅក្នុងស្ថានភាពស្ទះឬក៏ម៉ាស៊ីនប្រឹងខ្លាំងក៏ដោយក្តីដែលវាធ្វើឲ្យម៉ាស៊ីនរបស់យើងមានអាយុកាលប្រើប្រាស់បានយូរបន្ថែមពីនេះទៅទៀតបច្ចេកវិទ្យាដែលកាត់បន្ថយការកកិតដែលធ្លាប់តែប្រើពីមុនមានដូចជា Roller Rocker Arm Offset Cylinder និង Pinion Slave បច្ចេកវិទ្យាថ្មីៗជាច្រើនត្រូវបានប្រើប្រាស់បន្ថែមទៀតដើម្បីអភិវឌ្ឍដំណើរការសន្សំសំចៃសាំងនិងជួយបង្កើនសមត្ថភាពទៅដល់ម៉ាស៊ីនតែអ្វីដែលថ្មីនោះគឺ Hydraulic Cam Chain Tensioner Lifter ដែលយើងធ្លាប់តែឃើញនៅលើរថយន្ត Sport ក៏ត្រូវបានបំពាក់នៅលើម៉ាស៊ីនមួយនេះផងដែរ Hydraulic Cam Chain Tensioner Lifter ជាប្រព័ន្ធមួយដែលប្រើដើម្បីទៅបន្តឹងភាពធូររលុងរបស់ចង្វាក់អាកាមដែលដំណើរការរបស់វាគឺវាដំណើរការដោយប្រព័ន្ធប្រេងវាជួយទៅកាត់បន្ថយការកកិតដោយសារតែវាមានសមត្ថភាពក្នុងការទៅបន្តឹងចង្វាក់បានលឿនជាងប្រព័ន្ធដែលបំពាក់នៅលើម៉ាស៊ីនមុនវាជួយឲ្យមានការកាត់បន្ថយសម្លេងរំខានរំញ័រហើយជួយកាត់បន្ថយការស៊ីសាំងឲ្យបានល្អជាងមុនផងដែរមិនមែនត្រឹមតែផ្នែកខាងក្នុងម៉ាស៊ីននោះទេលើកនេះ ESP Plus ក៏ទទួលបាននូវការបំពាក់មកជាមួយនឹងខ្សែពៀន Double Coil Structure ខ្សែពៀនមុខពីរពិសេសថ្មីជំនួសខ្សែពៀន Single Coil លក្ខណៈពិសេសរបស់ខ្សែពៀន Double Coilគឺវាមានភាពងាយស្រួលក្នុងការបត់បែនក៏ដូចជាអាចធន់ជាមួយនឹងសម្ពាធបានខ្លាំងជាងមុនដែលធ្វើឲ្យវាកើតមាននូវការកកិតតិចការនាំកម្លាំងពីម៉ាស៊ីនមកកាន់កង់ឲ្យបានកាន់តែល្អនឹងជួយកាត់បន្ថយការស៊ីសាំងផងដែរលក្ខណៈរូបទាំងអស់នេះហើយវាជួយសម្រួលច្រើនមែនទែនដូចជាការបញ្ជូនចលនាបានល្អការកាត់បន្ថយការកកិតដែលសន្សំចៃប្រេងឥន្ធនៈលើពីនេះទៅទៀតសម្រាប់ All New ADV 160ថ្មីនេះគឺទទួលបានការធានារហូតដល់2ឆ្នាំឬក៏ 24,000 គីឡូពិតតែម្ដងពី Honda មិនមែនคล้ายคล้ายដូចជាពាក្យថាបែកពីបងហើយអូនមិនយកអ្នកណានោះទេ HSTC Honda Selectable Torque Control គឺជាបច្ចេកវិទ្យាដែលបញ្ជានៅការរអិលរបស់ម៉ូតូដែលដំណើរការរបស់វាប្រៀបដូចជាប្រព័ន្ធទប់លំនឹង Traction Control នៅលើរថយន្តអញ្ចឹងដែលវាដំណើរការដោយ sensor ចាប់យកល្បឿនពីកង់ខាងមុខនិងកង់ខាងក្រោយភ្ជាប់ទៅកាន់ ECU ហើយនៅពេលដែលវាទទួលបានសញ្ញាណាមួយបញ្ជាក់ថាកង់ក្រោយរអិល
នោះ PGMFI នឹងកាត់បន្ថយសាំងហើយកាត់បន្ថយនៅកម្លាំងថកដែលម៉ាស៊ីនផ្ដល់ឲ្យភ្លាមភ្លាមតែម្ដងដើម្បីរក្សាមិនឲ្យកង់រអិលហើយសម្រាប់មុខងារនេះយើងក៏អាចបិទវាបាននៅតាមលក្ខខណ្ឌបើកបរនិងកម្លាំងដែលយើងត្រូវការដែលនេះក៏ជាផ្នែកមួយនៃគុណសម្បត្តិរបស់ PGMFI ផងដែរអញ្ចឹងសរុបមកវិញជាមួយនឹងការរចនាថ្មីដែលកាន់តែស្អាតជាងមុនសមត្ថភាពក្នុងការបើកបរក៏ល្អជាងមុនម៉ាស៊ីនក៏ផ្លាស់ប្ដូរនៅចំណុចជាច្រើនដែលជួយទាំងកម្លាំងកាត់បន្ថយការបំពុលបរិស្ថាននិងស៊ីសាំងតិចផងនោះAll new ADV 106ថ្មីនេះគឺពិតជាស័ក្តិសមបំផុតសម្រាប់បងបងដែលស្រឡាញ់នៃការធ្វើដំណើរបែបផ្សងព្រេងក៏ដូចជាសម្រាប់តម្រូវការនៃការបើកបរដែលមិនរើសនៅស្ថានភាពផ្លូវអញ្ចឹងដើម្បីទទួលបាននៅការធានាក៏ដូចជាការថែទាំដែលត្រឹមត្រូវតាមបទដ្ឋានចេញពីរោងចក្រនិងគ្រឿងបន្លាស់ដែលសតកំភ្លេចនៅ Honda All new ADV 106ដែលមាននៅ depo ចែកចាយរបស់ NCH Honda ដែលនៅក្បែរលោកអ្នកបំផុតព័ត៌មានបន្ថែមសូមចូលទៅកាន់ website nchhonda.com